ើជាមនុស្សសំខាន់បំផុតត្រូវតែមានគុណធម៌ចេះយកខ្លួនឯងធ្វើជាឧបមាផងទៅឧបមាថាអ្នកជំងឺនោះជាម្ដាយរបស់លោកមកដល់ពេទ្យហើយពេទ្យមិនមើលហើយសម្ដីអាក្រក់ដាក់ទៀតតើលោកនឹងមានអារម្មណ៍យ៉ាងម៉េចអើយប្រែតប្រែតប្រែតខ្មោចប្រែតអើយគឺម៉ែទេកូនគឺម៉ែម៉ែមិនក៏អញ្ចឹងហ៎មិនក៏ម៉ែកើតទៅជាប្រែតមិនពិតទេមិនពិតទេដែរម៉ែកើតទៅជាប្រែតក៏ព្រោះតែបាត់ប្រកម្មដែរម៉ែបានសាងកាលពីនៅជាមនុស្សកូនអើយជួយម៉ែផងម៉ែឃ្លានណាម៉ែឃ្លានណានៅមន្ទីរពេទ្យលោកគ្រូពេទ្យជួយម៉ែខ្ញុំផងលោកគ្រូពេទ្យជួយម៉ែខ្ញុំផងហើយម្ដាយឯងកើតអីគាត់ពិសាបាយទៅទៅបានប្រមាណម៉ាត់ស្រាប់តែនឹងហក់ហើយក៏សន្លប់បាត់ភ្លាមជួយម៉ែខ្ញុំផងណាលោកគ្រូពេទ្យហើយនៅទីនេះគ្មានឧបករណ៍គ្រប់គ្រាន់ទេឯងយកម្ដាយឯងទៅពេទ្យនៅទីរួមខែទៅលោកគ្រូពេទ្យពីទីនេះទៅទីរួមខែឆ្ងាយណាស់ធ្វើដំណើរកន្លះថ្ងៃទៅដល់ខ្ញុំសុំវរលោកគ្រូពេទ្យជួយព្យាបាលគាត់នៅត្រឹមនេះទៅណាលោកគ្រូពេទ្យណាអាមួយនេះពិបាកនិយាយគ្នាមែនវ៉ៃប្រាប់ហើយតាថានៅទីនេះអត់មានឧបករណ៍គ្រប់គ្រាន់ទេបើឯងយកម្ដាយឯងទៅមន្ទីរពេទ្យខេត្តទេទុកឲ្យគាត់នៅអញ្ចឹងទៀតទៅមានរឿងអីហ្នឹងនិយាយគ្នាស្រួលស្រួលមិនបានទេអីមកចាំបាច់បាក់កាពះអ្នកគ្រូប្រធានអ្នកគ្រូពេទ្យសូមជួយម្ដាយខ្ញុំផងជួយម្ដាយខ្ញុំផងទៅអ្នកគ្រូពេទ្យហើយគាត់កាត់អីហ្នឹងគាត់សន្លប់ប្រហែលជាកាំងបេះដូងហើយខ្ញុំប្រាប់គេហើយថាទីនេះអត់មានឧបករណ៍គ្រប់គ្រាន់ទេឲ្យគេយកម្ដាយគេទៅពេទ្យខែទៅតែគេនៅតែរឹងក្បាលទៀតបានហើយធីតាមារនីឆាប់មកណែភ្លាមមកចាបងចាមកជួយខ្ញុំបញ្ញាប់រញអ្នកជំងឺចូលបន្ទប់សង្គ្រោះបន្ទាន់ភ្លាមទៅឲ្យឆាប់ឡើងចាចាចាតាតានៅមុខផ្ទះមីងវ៉ាន់បងវ៉ាន់អើយកពោះធ្វើអីនឹងបងអូខ្ញុំអត់មានធ្វើអីទេហើយនេះប្អូនទៅតែមកពីវត្តអីបាទខ្ញុំសូមជូនបនផងណាបងអូសាធុសាធុសាធុចិត្តដល់ថ្ងៃប្រជុំធំហើយហើយនេះក្មេងៗ គេអត់មកលេងទេអីបងម្នាក់ម្នាក់គេរវល់ការងារគេរៀងរៀងខ្លួនចង់ជួបគេតោះតែយើងទៅលេងគេតាមើលឆ្នាំនេះគ្មានអ្នកណាមកលេងខ្ញុំទេប្អូនយត់អើយអាល្អកូនខ្ញុំក៏អញ្ចឹងដែរតាំងពីវាបានប្រពន្ធទៅនៅខាងប្រពន្ធមកវាលេងមកអើតម៉ែឪហើយខ្ញុំខ្ជិលខ្វល់ណាស់បងកូនណាមកក៏មកកូនណាមិនមកទេក៏ហីទៅជាតិជាម៉ែឪទោះយ៉ាងណាក៏មិនភ្លេចកូនដែរតែកូនវិញលោកមានដឹងខ្លួនទេថាបានធ្វើអ្វីខ្លះអ្នកគ្រូប្រធានក្រែងលោកជាពេទ្យអីគេឈឺតើគេមកពឹងពាក់ឲ្យលោកជួយបើលោកមិនជួយគេតើលោកធ្វើជាពេទ្យបានប្រយោជន៍ស្អីទៅឬមួយក៏លោកខ្ជិលធ្វើការចាំតបាក់ប្រាក់ខែស្រាប់ស្រាប់អ្នកគ្រូប្រធានមិនមែនថាខ្ញុំមិនចង់ជួយទេតែខ្ញុំមើលទៅសភាពគាត់ដូចជាធ្ងន់ធ្ងរខ្លាចក្រែងថាជួយមិនបាននឹងកាន់តែយ៉ាប់យ៉ឺនថែមទៀតយ៉ាងណាក៏ដោយជាគ្រូពេទ្យត្រូវជួយសង្គ្រោះអ្នកជំងឺឲ្យអស់ពីលទ្ធភាពឧបករណ៍នៅទីនេះក៏មានមិនខ្វះដែរធ្វើជាមនុស្សសំខាន់បំផុតត្រូវតែមានគុណធម៌ចេះយកខ្លួនឯងធ្វើជាឧបមាផងទៅឧបមាថាអ្នកជំងឺនោះជាម្ដាយរបស់លោកមកដល់ពេទ្យហើយពេទ្យមិនមើលហើយសម្ដីអាក្រក់ដាក់ទៀតតើលោកនឹងមានអារម្មណ៍យ៉ាងម៉េចខ្ញុំដឹងខុសហើយឲ្យខ្ញុំសុំទោសបានសម្ដីសម្ដៅក៏អញ្ចឹងដែរមេត្តានិយាយឲ្យបានពីរោះបន្តិចទៅកុំប្រាពាកសម្ដីអសរោះទៅកាន់អ្នកដទៃគេកំពុងតែមានទុក្ខលោកគួរណាស់តែនិយាយពាក្យល្អល្អលើកទឹកចិត្តឲ្យគេបានធូរខ្លះទៅជាអ្នករៀនសូត្រចេះដឹងកុំឲ្យគេដឹងថារៀនអស់តែស្លឹកសិភៅអ្នកគ្រូប្រធានសូមអ្នកគ្រូកុំប្រកាន់ខឹងនឹងខ្ញុំអីណាណាអ្នកគ្រូណាលើកនេះខ្ញុំលើកលែងឲ្យម្ដងបើមានលើកក្រោយទៀតខ្ញុំរៀបការទៅថ្នាក់លើឲ្យណាអញ្ចឹងទៅវិញចាស់បាទបាទបាទអរគុណឲ្យអ្នកគ្រូប្រធាននៅផ្ទះអ្នកគ្រូពេទ្យទេវីទេវីថ្ងៃនេះរវល់ខ្លាំងមែនទេអូនបានជាមកដល់ផ្ទះយប់ម្ល៉េះអឺថ្ងៃនេះមានអ្នកជំងឺច្រើនហើយអូនចុះប្រជុំទៀតនេះបងហូបបាយហើយនៅនឹងអូនៅទេគឺបងនៅចាំអូននឹងណា
บ้องจำขย่มเถอะไอ้ที่ด้านนางมารณีเคยขย่มประจมอยู่แกก็จังแต่ตั้งจำในจำนกยามอาขย่มหอบรู้ใช่มันไอเตอออนจำเลือกร้อยบ้องยกใบแต่ไอออนดำตีเป็ดแต่มาดองมันจำใบเตบองก็ไอผิดบาดบ้องไอ้นะเตอให้ในซอลแต่ประมาณไงเตียนดอกไงประจมบันให้ฉน้ำนิ้งออนตะเลงสกตีฮึดอกระเดือประจมขย่มนางมันไอขย่มเตียไทยนักดาวไปเลียตีพลื้ไม้ดักยมไอกรอกนำไม้เฟิร์มมาโฮบแต่รอบบ้านในวอนไปไปเลียปัจเจดาเลินนะมันโกนาไม้ฉับไตเจ้าขยมซะกลมกึดจานไอตัวกอดไตเจ้าโอนเหม็นไตโอนเนื้อเมียนบองนะบองวีขยมหมดไปไงอ๋อนารันจมชนามนี้ไอจะเล่นสกตีกางเงียขยมหลวมนะบองเอ้ยตามเมื่อปะหายเจียมบ้านเต้เต้ระวังปัญหากระไดชอบสำหรับปิดไปทางไอ้สันเตยมาได้ไอ้กดจำเพลย์ไอ้นะไอ้สำนางหายได้นำเมียนมาได้จำเพลย์ไอ้เมื่อบองเตยเอาปกมาได้สลับจานอ้อแต่เล่นสระมาดองมาดองเคยแต่กรุซาเกจูบจมคณีบองสังไว้ขลุ่นไอ้นะเฮ้ยไอ้หลังยังมาใช้มิงบ้านทูคลาเต้บ้านเนี่ยครูเป็นไม่ขยมกดบ้านทูจานให้กดเติบแต่สำรันโลมุนนี่ไอ้กอดสำรันจ้อฉับเมนกำลังนี่นะขย่มยอบบอนังสัจจรุพัดยอมมาพญาเป็ดไอ้กอดพญาปอนดักจานไอ้กอดปิศาจแต่นะออกบ้านบ้านออกคนนั้นไอ้ครูเป็นออกคนคลังนะมันไอ้เตปอนเจ๊กขมาโดยคณีเมียนไอ้ได้ขย่มอาจุยบ้านขย่มมาเรียนนังจุยจินนิ่งตึกจันไอ้ครูเป็นเราออกคลังเหม็นเต้นเข้าปิเป็ดมวยจำนวนได้ขย่มทลอบจูบเป็ดคลังเรืออังเนี่ยจมือเคยเนี่ยจมือกรอกรอข้าวข้าวอ้าวอ้าวก็เกมมือเต้เกคลายเมียนลอยบังทลายเป็ดโอเคแต่ขย่มชงอได้ใกล้บังการเหมือนเต้เป็ดมาดำใบสังกรจิตมนุษย์เพียบบ้านมนุษย์เฮ้ยกรอนตะเริงลอยกะติดตัวยิ่งเคลียตามกร้อยกับบ้านแดนตาฮัดไอ้ก็มันช่วยจิตมนุษย์จะมนสันปอนในใจนี่มันเข้าเต้เป็ดคลังเกินจังเมนไฮนี่ก็เจียไว้ได้ขย่มกระปงตายเรียบจอมกายสำรวจได้บักข้างขย่มเมียนเอาไว้ชกงชกงตะเลปอนปอนยกยลอัดเจสไรพองนะบ้านออกคนคลังนะเนี่ยครูเป็นออกคนบ้านนึกวงละใบเตออังกะจ้าเมียนาซีเตะเตะไว้อัดซีเตะตายยิงดอลไฮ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 หาสมเลยสมเลยสมเลยเฮ้ยไอ้ตอนบ้านมากูพ้องดอลเวียเตียดบาดให้หลบบอลยอไงนั่งไม่กระซอยอย่างนี้ไว้แหน่พี่ร้มไปเล่นบีนะเกมันเอาในใจปิซอยเต้เกเอาในใจท่าเฮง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 บ้านเฮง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 จิตออกกูดข่าวแต่ให้เฮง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 พวกเนียงเนียงเอ้ยเคยแต่จมจึงเนียนั่งตื่นบานประมาณวัดให้ขมวยขย่มตอนบานมาวอดพ้องแจ่มมาสู้จังการได้ผู้ยอดนี่ขายบนขายเตียนเรื่องละใบสีซองไอ้นังตกมาไล่สันเตอร์ขมวยเอ้ยสงวาตะเทวเตียนอุตึกกระซอลเอาขมอยมาเอาขมอยโดนตาพองเตอร์เฮ้ยขย่มกวงแต่เตอร์เต้ผู้อังก็มาให้ให้ชานเป็ดมะกระปงแต่จังเบียพ้องต่อหนึ่งเจ๊ฉับใจเบียเต้ทนผู้ยอดนะยิ่งชานนุชานปูปรับอ่อยละอ้อซ้อมมาทาปูนยายจันขมิ้งเอ้ยขมิ้งยบสงันในพเทพิรมเนี่ยนาเกนังมังก้อยเพื่อใส่นตรังนี่เนี่ยนาเกย์ยำสัวทันเนี่ยนาเกย์เฮ้ยปลายปลายปลายขมอยปลายเฮ้ยกือหมายติโกนกือหมายมาไม่ก่อนจังเหรอมันก็มาการแต่จีบแปรเหมือนปะเต้เหมือนปะเต้ได้ไหมการแต่จีบแปรก็ปลุกแต่บาดประกำได้ไหมบานสางกาปีเนยเชียมนุโกเนยจุยหมายพองหมายเคลียนนะหมายเคลียนนะมาแม่เอาขยมจุยหมายยังไม่เติมแม่หมายเคลียนนะหมายเคลียนคลังนะหมายเคลียนคลังนะหมายหมายหมายฮะขย่มขย่มยลซับเต้ไอ้หมาย
ម៉ែអើយម៉ែម៉ែថាម៉េចហ្នឹងអញយល់សពអញ្ចឹងហ៎បាទពូបើសិនជាការពិតដូចយល់សពរបស់ខ្ញុំមែនមិនដឹងជាខ្មោចម្ដាយខ្ញុំគាត់លំបាកប៉ុណ្ណាទេពូអើយសត្វលោករមែងប្រព្រឹត្តទៅតាមកម្មអ្នកខ្លះកាលនៅរស់រកស៊ីគេបន្លំគេប្រវាញ់គេទោះត្រូវសាងបាបសម្លាប់ជីវិតក៏ធ្វើឲ្យតែកូនបានហូបឆ្អែតដល់ពេលស្លាប់ទៅត្រូវធ្លាក់ទៅអបាយភូមិរងទុក្ខវេទនាតែម្នាក់ឯងស្រីឃ្លានខ្លោចផ្សាគួរឲ្យសង្វេគណាស់ពូប្រាប់ខ្ញុំមកតើខ្ញុំគួរធ្វើយ៉ាងម៉េចទៅពូឯងត្រូវធ្វើចង្ហាន់យកទៅប្រគេនព្រះសង្ឃនៅឯវត្តធ្វើទៀនចំពោះអ្នកមានសិលហើយតាំងចិត្តឧទ្ទិសបុណ្យកុសលជូនដល់ខ្មោចម្ដាយឯងបើគាត់បានទៅកើតនៅក្នុងកំណើតដែលអាចមកអនុមោទនាបុណ្យបានគាត់នឹងបានសុខរួចចាកទុក្ខណាស់ក្មួយបាទពូបាទបាទបាទថៃតាមារនីខែខ្ញុំខាងមុខនេះពួកឯងទៅលេងស្រុកទេតែតាបងមួយឆ្នាំមានម្ដងរឿងអីថាមិនទៅនោះហើយចុះបងមិនទៅលេងស្រុកទេអីខ្ញុំពិបាកដល់ហើយនេះពួកឯងទៅហើយបាទខ្ញុំទៅម្នាក់ទៀតមានអ្នកណានៅប្រចាំការទៅឥឡូវយើងចាប់ឆ្នោតទៅអីបងមិនចាំបាច់ចាប់មិនបាច់អីទេពួកឯងទៅលេងស្រុកចុះខ្ញុំនៅប្រចាំការក៏បានដែរបងវីបងប្រចាំការចំនួនពួកខ្ញុំច្រើនឆ្នាំហើយឆ្នាំនេះបងទៅលេងស្រុកចុះទុកឲ្យខ្ញុំនៅប្រចាំការក៏បានដែរណាបងធ្វើអញ្ចឹងមិនកើតទៅពុកម៉ែឯងមិនចាំផ្លូវពួកឯងទៅហើយទេអីម៉ែឃើញកូនគេមកជួបជុំនៅថ្ងៃបុណ្យភ្ជុំ15រោចចិត្តម្ដាយក្តុកក្ដួលអ៊ូលផ្សាខ្លោចកណ្ដែងកណ្ដោចចាំផ្លូវកូនកូនអើយកូនតាមើលកូនខ្ញុំគេភ្លេចខ្ញុំហើយតែម្ដាយចាស់ម្នាក់នេះម្ដាយភ្លេចកូនទេអំវ៉ាន់អក្មួយវីនេះក្មួយមកលេងអ៊ំម៉ែចាអ៊ំចាជំរាបសួរលោកអ៊ំចាចាលើកដៃថ្វាយព្រះណាក្មួយនេះអ៊ំខ្ញុំតែងសម្ពុតថ្មីហើយនឹងអាវប៉ាក់យកមកផ្ញើអ៊ំដែរនេះជានំណែកដែលខ្ញុំតែងមកតាមផ្លូវហើយនឹងលុយកាក់តិចតួចខ្ញុំយកមកជូនអ៊ំណែអ៊ំក្មួយអើយក្មួយមិនក៏ឯងចិត្តបានយ៉ាងនេះសុខចម្រើនណាក្មួយណាចាខ្ញុំមិនដែរភ្លេចគុណអ៊ំទេក្រោយពេលដែលពុកម៉ែរបស់ខ្ញុំស្លាប់ទៅអ៊ំជាអ្នកយកខ្ញុំមកចិញ្ចឹមហើយទំនុកបំរុងរហូតខ្ញុំមានថ្ងៃនេះខ្ញុំអរគុណអ៊ំណាស់ក្មួយអើយក្មួយបើកូនប្រុសអ៊ំគេបានតែមួយចំណិតឯងមិនដឹងថាអ៊ំសប្បាយចិត្តប៉ុណ្ណាទេកុំគិតច្រើនអីលោកអ៊ំណាវុឌ្ឍគេមិនមកទេក៏ហីទៅទេវីប្រញាប់រៀបចំធ្វើម្ហូបទៅអូននឹងឆាប់បានយកចង្ហាន់ទៅវត្តណាចាបងចាចាំអ៊ំជួយធ្វើណាក្មួយចាមិនអីទេអ៊ំសម្រាប់ឲ្យស្រួលចាពេលអ្នកប្តីខ្ញុំធ្វើឆ្អិនឥឡូវហើយតាបងតាថ្ងៃនេះខ្ញុំបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តធ្វើទៀនចំពោះអ្នកមានសិលខ្ញុំសូមឧទ្ទិសបុណ្យកុសលជូនដល់ពុកម៉ែព្រមទាំងញាតិទាំងឡាយរបស់ខ្ញុំបើពុកម៉ែបានដឹងបានឮហើយសូមមកទទួលបុណ្យកុសលពីកូនសូមបងអោនចិត្តនៅក្នុងទៀនដែលកូនបានធ្វើឲ្យដូចពុកម៉ែបានមកធ្វើទៀនជាមួយកូនដោយផ្ទាល់ដៃដោយអំណាចនៃទៀនដែលកូនបានធ្វើនៅថ្ងៃនេះសូមឲ្យពុកម៉ែព្រមទាំងញាតិទាំងឡាយបានដល់នៅសេចក្តីសុខរួចចាកទុក្ខសូមអនុមោទនាសាធុសាធុសាធុប្រសើរណាស់កូនម្ដាយអូមកពីវត្តវិញហើយអូក្មួយបាទពូខ្ញុំសូមជូនបន់ផងណាពូសាធុសាធុសាធុប្រពៃណាស់ក្មួយអើយចង្ហាន់រួចរាល់ហើយនេះបងរៀបចំតីយទានហើយនៅរួចរាល់ហើយអូនបែចឹងក្មួយប្រញាប់ទៅវត្តទៅនឹងបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃហើយតាំងចិត្តឧទ្ទិសកុសលឲ្យដល់ពុកម៉ែរបស់ក្មួយផងណាចាអ៊ំចាម៉ែខ្ញុំមកហើយម៉ែណាវុធ
ណាវត់កូនអូបងស្មានតែឯងមិនមកតាមួយឆ្នាំមានម្ដងរឿងអីដែលថាខ្ញុំមកបងម៉ែខ្ញុំបានទិញផ្លែឈើនិងនំនែកយកមកផ្ញើម៉ែដែរណាម៉ែគ្រាន់តែឃើញឯងមកម៉ែសប្បាយចិត្តណាស់ទៅហើយហោះបានហើយកូនឆាប់តែស្លៀកពាក់ទៅវត្តជាមួយនឹងម៉ែណាកូនណាចាំបន្តិចសិនតើម៉ែមុនពេលទៅធ្វើទានចំពោះប្រសង់នៅវត្តខ្ញុំសុំធ្វើទានចំពោះអ្នកមានគុណរបស់ខ្ញុំសិននេះម៉ែលុយនេះខ្ញុំជូនម៉ែចាំខ្ញុំរៀបចំបាយទឹកជូនម៉ែពិសាសិនណាម៉ែណាអូចាកូនចាកុំយំអីណាម៉ែណាតម្លៃអប់រំសត្វលោករមែងប្រព្រឹត្តទៅតាមកម្មមុនពេលទៅធ្វើទានចំពោះព្រះសង្ឃនៅឯវត្តគប្បីធ្វើទានចំពោះមាតាបិតាដែលជាព្រះរស់ជាមុនសិនជួយខ្ញុំផងមីងអើយមានឃើញក្បាលខ្ញុំទេម៉ែអើយដល់មិនបានទេរត់ទៅម៉ែរត់មិនរួចទេម៉ែទន់ចង្គង់ណាឲ្យលឿនឡើងម៉ែលឿនឡើងចាំខ្ញុំជួយគ្រាមីងសឿនក៏ជាស្ត្រីមេម៉ាយចំណាស់មានកូនស្រីម្នាក់ឈ្មោះដានីដោយសារតែការដាំបន្លែនៅឯស្រុកមិនសូវបានផលគាត់ក៏សម្រេចចិត្តនាំកូនរបស់គាត់មកជួលកសិដ្ឋានរបស់ប្អូនជីដូនមួយដែលຕົកចោលនៅឯខេត្តវិញម៉ែកូនដូចជាមានអារម្មណ៍ថាមិនស្រួលទេផ្ទះនេះព្រោះគ្រាន់តែចូលមកភ្លាមកូនដូចជាមានអារម្មណ៍ថាភ័យភ័យយ៉ាងម៉េចមិនដឹងទេមិនអីទេនេះប្រហែលជាខាងក្នុងផ្ទះងងឹតពេកហើយទើបបានជាឯងគិតបែបនេះចាប្រហែលជាអញ្ចឹងហើយមកតើកូនមិនបាច់ចាំខ្លាចទេអ្វីដែលមាននៅក្នុងផ្ទះយើងគឺជារបស់យើងទាំងអស់តែនេះជាផ្ទះរបស់លោកពូនតាម៉ែបានហើយកូនឈប់គិតច្រើនទៀតទៅឆាប់យកអីវ៉ាន់ទៅទុកហើយទៅងូតទឹកបន្ទាប់ពីដានីបានងូតទឹករួចនាងក៏បានចេញមកក្រៅផ្ទះក៏បានឃើញមនុស្សប្រុសស្រីចំណាស់ពីរនាក់ដែលរស់នៅជិតខាងនោះបានមើលមកនាងដោយចម្លែកជំរាបសួរអ៊ំប្រុសអ៊ំស្រីលើកដៃថ្វាយព្រះក្មួយល្អហើយក្មួយស្រីតើក្មួយទៅតែមកនៅទីនេះមែនទេចាស់លោកអ៊ំខ្ញុំហើយនឹងម៉ែទៅតែឡើងមកជួលកសិដ្ឋាននៅថ្ងៃនេះទេតើក្មួយស្គាល់ម្ចាស់កសិដ្ឋាននេះដែរទេចាស់លោកអ៊ំខ្ញុំមិនដែលបានស្គាល់គ្នាទេប៉ុន្តែម៉ែខ្ញុំប្រាប់ថាជាដីរបស់លោកពូដែលត្រូវជាបងប្អូនជីដូនមួយរបស់គាត់នោះច្បាស់ជាម្ចាស់ថ្មីហើយអ៊ំទាំងពីររស់នៅទីនេះយូរហើយមែនទេ50ឆ្នាំជាងហើយដែលអ៊ំនិងប្រពន្ធមករស់នៅតំបន់នេះផ្ទះដែលក្មួយរស់នៅនោះគឺមានអាយុកាល100ឆ្នាំមកហើយបន្ទាប់ពីនិយាយគ្នារួចដានីក៏បានដើរចូលទៅក្នុងផ្ទះវិញទាំងអារម្មណ៍ព្រឺព្រួចពេលដានីបានឮរឿងរ៉ាវទាំងអស់នេះនៅពេលដានីកំពុងតែអង្គុយក្នុងបន្ទប់គេងស្រាប់តែមានក្លិនក្រអូបផ្សែងធូបប៉ុន្តែមិនឃើញមានផ្សែងម៉ែម៉ែមានបានអត់ធូបឬអត់អត់ទេមិនក៏កូនសួររឿងនេះខ្ញុំមានអារម្មណ៍ថាធំក្លិនផ្សែងធូបឬក៏អ្នកចិត្តខាងអត់ធូបតែម៉ែដូចជាមិនធំក្លិនអីផងនឹងប្រហែលជាចំណោះរបស់កូនមានបញ្ហាហើយមកតើកូនកុំគិតច្រើនពេកអីឆាប់រៀបចំកន្លែងគេងទៅណាចាំម៉ែនៅពេលដែលម្ដាយកូនទាំងពីរបានគេងលក់ស្រាប់តែមានមនុស្សប្រុសចំណាស់ម្នាក់មុខសុទ្ធតែឈាមនិងខោអាវរហែករយេរយ៉ៃឈរក្បែរគ្រែរបស់ដានីរួចនិយាយទៅកាន់នាងមកនៅជាមួយអ៊ំមកក្មួយស្រីអត់ទេខ្ញុំមិនទៅទេមកនៅជំនួសយើងមកយើងចង់ទៅចាប់ជាតិអត់ទេខ្ញុំមិនទៅទេម៉ែជួយខ្ញុំផងជួយខ្ញុំផងម៉ែយើងនឹងជ្រុបបាច់កអឯងឲ្យស្លាប់ថារួចខ្មោចនោះក៏ស្ទុះទៅច្បាច់កដានីធ្វើឲ្យនាងភ័យខ្លាំងពេករហូតដល់ភ្ញាក់ដឹងខ្លួនឡើងវិញទាំងកដាលយប់ម៉ែម៉ែជួយកូនផងម៉ែឯងកាត់អីអាដានីយប់ហើយមិនក៏មិនព្រមគេងទៅមិញនេះកូនចុះសັບឃើញខ្មោចមកជួបកូនទៅនៅជាមួយអើយកូនឆាប់សងំគេងវិញទៅមិនបាច់ភ័យនោះទេខ្ញុំខ្លាចណាស់ម៉ែកូនសូត្ររំលឹកគុណព្រះរតនត្រ័យទៅពុទ្ធាងធម្មាងសង្ខាងពុទ្ធាងធម្មាងសង្ខាងពុទ្ធាងធម្មាងសង្ខាង3ចប់
ក្រោយពីធ្វើតាមការណែនាំរបស់ម្ដាយរួចដានីបានកេងលក់ដោយគ្មានអ្វីមករំខាននាងទៀតទេប៉ុន្តែមួយសន្ទុះក្រោយមកស្រាប់តែមានសំឡេងឆ្កែលូយ៉ាងខ្លាំងនៅក្រៅផ្ទះមីងយមីងបើកទ្វារឲ្យខ្ញុំផងជីអើហើយចង់មានអ្នកណាមករកអីទៀតទាំងយប់ប្រលប់បែបនេះនឹងណាខ្ញុំសូមចូលទៅក្នុងផងមីងនៅខាងក្រៅរងាណាអើយយើងមិនស្គាល់ឯងថាជីនរណានោះទេបើមានការអីចាំព្រឹកស្អែកចាំមកព្រោះឥឡូវនេះមីងក៏ងុយកេងខ្លាំងណាម៉ែកំពុងនិយាយជាមួយអ្នកណាគេណាហើយមិនដឹងថាក្មេងមកពីណាទេសូមចូលផ្ទះទាំងយប់គេប្រាប់ថានៅខាងក្រៅរងាណាម៉េចក៏កូនអត់លើសំឡេងនរណានិយាយសោះអញ្ចឹងគេប្រហែលជាទៅបាត់ហើយដោយសារតែម៉ែមិនបើកទ្វារឲ្យហើយអ្នកណាហ៊ានបើកផ្ទះផ្ដាស់ទៅបើមនុស្សមិនដែរស្គាល់គ្នាផងនោះកូនមិនមែនមានន័យអញ្ចឹងទេម៉ែហើយកូនឯងចង់និយាយពីអីហ่าមិនក៏មិនឆាប់និយាយមកគឺកូនស្ដាប់មិនលឺអ្នកណានិយាយជាមួយម៉ែទេលឺតែម៉ែនិយាយម្នាក់ឯងមិននឹងអាចទៅរួចទៅបើម៉ែឮគេហៅច្បាស់ណាស់ចាំម៉ែអើតរោមើលបន្តិចមើលក្រែងគេមិនតាន់ទៅណាឆ្ងាយម្ដាយរបស់ដានីបានបើកបង្អួចបន្តិចដើម្បីរកមើលម្ចាស់សំឡេងដែលបាននិយាយជាមួយគាត់មុននេះស្រាប់តែឃើញបរិសម្នាក់ឈរក្រោមដើមឈើនៅក្បែរនោះគេនៅទីនោះទេកូនស្រីឯស្ដាប់ច្រឡំហើយឯណាទៅម៉ែមិនក៏កូនមិនឃើញគេសោះអញ្ចឹងយីកូននេះមនុស្សនៅក្រោមដើមឈើឯណោនៅពេលដែលដានីមើលទៅកាន់បរិសនេះនាងមានការភិតភ័យយ៉ាងខ្លាំងម៉ែគឺគាត់មិនឃើញតែគាត់បានឃើញក្នុងយើងសោះកូនច្រឡំទេដឹងមើលឲ្យច្បាស់សិនទៅអត់ទេម៉ែកូនមិនច្រឡំទេគឺគាត់នឹងហើយអើយដូចជាមិនសូវស្រួលទេយើងឆាប់បិទបង្អួចកែងវិញទៅមែនហើយម៉ែគាត់ខ្លាចខ្លាំងណាស់អ្នកទាំងពីរបានកែងទាំងអារម្មណ៍ភ័យខ្លាចដោយមិនហ៊ាននិយាយស្ដីសូម្បីតែមួយម៉ាត់មួយសន្ទុះក្រោយមកសភាពការក៏ស្ងប់ស្ងាត់ទៅវិញមិញសឿននិងកូនរបស់គាត់បានកែងយ៉ាងលំលក់ស្រាប់តែមានតាចាស់ម្នាក់ដើរមកទីងជើងរបស់គាត់ហើយស្រែកខ្លាំងខ្លាំងថាចាំនាំគ្នាទាំងពីរយើងព្រមយើងមិនអោយពួកឯងនៅទេផ្ទះនេះជាផ្ទះរបស់ប្អូនខ្ញុំទេចុះលពូជានរណាទៅយើងគឺជាម្ចាស់ផ្ទះនេះបើឯងមិននាំគ្នាចេញទេយើងនឹងយកកូនស្រីឯងទៅនៅជាមួយហើយអត់ទេលោកពូកុំធ្វើបាបកូនខ្ញុំអីយើងនឹងច្របាច់កកូនឯងកុំអីកុំអីខ្ញុំព្រមចេញហើយកុំធ្វើបាបកូនខ្ញុំអីមិញសឿនបានស្រែករហូតដល់ភ្ញាក់ពីការយល់សប្តិនោះថ្ងៃរះបាត់ទៅហើយគាត់ក៏បានប្រញាប់នាំកូនស្រីទៅដាំបន្លែនៅក្រៅផ្ទះវិញនៅពេលដែលពួកគេទៅដល់ទីនោះស្រាប់តែមានឮសំឡេងចម្លែកមួយចេញពីក្នុងព្រៃក្បែរនោះអូយអូយអូយឈឺណាម៉ែម៉ែខ្ញុំលើដូចជាមាននរណាស្រីក្បែរក្បែរនេះអឺមែនហើយម៉ែក៏លើដែរជួយផងអូយជួយខ្ញុំផងខ្ញុំឈឺណាសំឡេងដូចជាចេញពីព្រៃខាងនោះតោះយើងឆាប់ទៅមើលសិនទៅមិនកាត់ទេដឹងអីម៉ែតើមានអ្នកណាមកកាត់អីក្នុងព្រៃបែបនេះនោះថាមិនត្រូវអាចជាខ្មោចបន្លំខ្លួនក៏ថាបានដែរហើយឯងកុំគិតច្រើនពេកតើមានខ្មោចអាណាមកចេញកាត់ថ្ងៃបែបនេះនោះតែនៅទីនេះស្ងាត់ណាស់ណាម៉ែហើយហើយចុះបើមានអ្នកត្រូវរបួសវិញនោះគេមិនស្លាប់បាត់ទៅហើយទេអីអ្នកទាំងពីរបានដើរសំដៅទៅកន្លែងដែលមានលឺសំឡេងនោះស្រាប់តែលេចចេញនៅខ្មោចបរិសម្នាក់អត់មានក្បាលពីទីនោះមកជួយខ្ញុំផងមីងអើយមានឃើញក្បាលខ្ញុំទេម៉ែអើយនៅមិនបានទេរត់ទៅម៉ែរត់មិនរួចទេម៉ែទន់ចង្គង់ណាអាយលឿនឡើងម៉ែលឿនឡើងចាំខ្ញុំជួយគ្រាកុំទាន់ទៅអីជួយរកក្បាលឲ្យខ្ញុំផងជួយផងក្បាច់ឡងជួយខ្ញុំផងជួយខ្ញុំផងក្បាច់ឡង
សម្លេងស្រែករបស់ដានីបានធ្វើឲ្យអ្នកដែលនៅក្បែរនោះឮពួកគេបាននាំគ្នារត់សំដៅមករកនាងប៉ុន្តែមិនឃើញមានខ្មោចនោះទេគឺមានតែនាងហើយនឹងម្ដាយរបស់នាងកំពុងតែរត់បណ្ដាស្រែកបណ្ដាចប់សិនចប់សិនតើអ្នកទាំងពីរមានរឿងអីហ្នឹងសម្រួលអារម្មណ៍សិនទៅអស់អីហើយខ្ញុំខ្លាចណាស់អ៊ំអើមិនអីទេណាមានពួកយើងនៅទីនេះហើយកុំខ្លាចកុំខ្លាចអីអ្នកមីងយ៉ាងម៉េចទៅហើយខ្ញុំទន់ជើងទន់ដៃអស់ហើយគួរឲ្យខ្លាចខ្លាំងណាស់សម្រាប់សិនទៅអ្នកបងចាំនិយាយទៀតបងមើលតាមសភាពរបស់អ្នកទាំងពីរគឺច្បាស់ជាត្រូវខ្មោចឡងហើយក្មួយប្រុសឯងឆាប់ទៅនិមន្តព្រះសង្ឃមកបានលោកអ៊ំមួយសន្ទុះក្រោយមកព្រះសង្ឃក៏បាននិមន្តមកដល់ដាននេះបានប្រាប់រឿងរ៉ាវគ្រប់យ៉ាងដែលនាងនឹងម្ដាយបានជួបកន្លែងដែលឧបាសិកាទាំងពីរមករស់នៅនេះពីមុនធ្លាប់មានហេតុមិនល្អកើតឡើងកាលពី5ឆ្នាំមុនតើមានរឿងអ្វីទៅលោកបងអាត្មាជាសង្ឃមិនអាចនិយាយបានទេញោមព្រះនេះកាលពីមុនគឺជារបស់បរោះចំណាស់ម្នាក់គាត់ជាសេដ្ឋីហើយមានកូនប្រុសតែម្នាក់គាត់បន្ទាប់មកកូនប្រុសរបស់គាត់ក៏បានយកប្រពន្ធប៉ុន្តែនារីម្នាក់នោះមានគំនិតអាក្រក់បានក្បត់លួចតាក់ទងនឹងប្រុសផ្សេងហើយនាំគ្នារៀបកំរងសម្លាប់ពីរនាក់ឪពុកកូនដើម្បីយកទ្រព្យសម្បត្តិទាំងអស់ខ្មោចដែលក្មួយស្រីបានឃើញនោះប្រហែលជាពួកគាត់នឹងហើយវិញ្ញាណរបស់គាត់ទាំងពីរប្រហែលជាមិនបានសេចក្តីសុខទេបានជានៅវិលវល់នៅទីនេះមិនព្រមទៅចាប់ជាតិតើត្រូវធ្វើយ៉ាងម៉េចទៅដឹកគុណទើបអាចជួយដល់វិញ្ញាណពួកគេបានគាត់ទាំងពីរគឺជាខ្មោចដែលគ្មានសាច់ញាតិទេអញ្ចឹងមានតែយើងទាំងអស់គ្នាធ្វើបុណ្យឧទ្ទិសកុសលជូនចុះទើបប្រលឹងនោះបានទៅដោយស្ងប់បន្ទាប់ពីធ្វើបុណ្យឧទ្ទិសកុសលរួចមិញសៀនហើយនឹងដានីក៏បានវិលមកគ្រោះនៅឯស្រុកកំណើតរបស់ពួកគេវិញចំណែកអ្នកភូមិនៅទីនោះក៏លែងមានឮខ្មោចលងអ្វីទៀតដែរចាប់តាំងពីថ្ងៃនោះមកគេមិនដែលទៅល្ងង់យកសំរាមទៅផ្ទះគេវិញទេកូនកូនឯងគិតទៅមើលបើចោលនៅក្នុងព្រៃនេះវាឆ្ងាយពីផ្ទះផងគ្មាននរណាឃើញផងហើយគេយកទៅដាក់ឡានឲ្យធ្ងន់ឡានគេធ្វើអីមែនហើយកូនសម្រាប់គេចោលក្នុងព្រៃវាមិនមានប៉ះពាល់មនុស្សផងម៉ែអើយក្នុងព្រៃក៏ដោយតែចោលយូរយូរទៅគង់តរាយពីវាពីកាទេថ្ងៃក្រោយបើយើងមិនលេងហើយចោលគេផ្សេងមិនលេងហើយចោលតើយើងយកកន្លែងណាលេងទៀតទៅគិតវិញឆ្ងាយអីកូនបើកន្លែងណាស្អាតយើងទៅលេងកន្លែងហ្នឹងទៅរឿងខ្មោចរើសសម្រាមមានគ្រួសារមួយនោះចូលចិត្តចោលសម្រាមរីបាយតាមផ្លូវសាធារណៈកន្លែងកំសាន្តនិងពាសវាលពាសកាគ្រប់ទីកន្លែងមានថ្ងៃមួយនោះពូសុយមីងសាំនិងកូនកូនពីរនាក់កំពុងបើកបររថយន្តតាមដងផ្លូវសាធារណៈពេលជិះក្នុងឡានមីងសុយបានទម្លាក់កញ្ចក់ឡានរួចចោលសម្បកដបទឹកសុទ្ធទៅលើផ្លូវសាធារណៈខណៈខ្លួនកំពុងធ្វើដំណើរស្រាប់តែកូនប្រុសគាត់ឈ្មោះចែមបានស្រែកឡើងថាម៉ែម៉ែមិនក៏ម៉ែចោលសម្បកដបតាមផ្លូវអញ្ចឹងម៉ែអ្នកគ្រូខ្ញុំគាត់ប្រាប់ថាបើយើងចោលសម្បកដបពាសវាលពាសកាលអញ្ចឹងមិនល្អទេម៉ែម្យ៉ាងទៀតវាធ្វើឲ្យពងរីតាមផ្លូវសាធារណៈផងណាម៉ែយីអាកូននេះអញចោលទៅក្បាលណាអញចោលតែអញតើមានអ្នកណាទៅឃើញហើយអញចោលតែម្ដបសោះវាមិនពងរីទេបើគ្រូឯងចេះដឹងម៉េចមិនក៏មិនទៅប្រាប់គេគ្រប់គ្នាកុំឲ្យចោលសម្រាមដែលកោស្អុយរលួយនោះផងទៅម៉ែម៉ែនិយាយអញ្ចឹងមិនត្រូវម៉ែគ្រូកូនគាត់ចង់ឲ្យជាងមានទម្លាប់ល្អតើបើមនុស្សគ្រប់គ្នាគិតដូចម៉ែអញ្ចឹងតើពេលណាភូមិស្រុកយើងនឹងបានស្អាតតើតើយើងរួមគ្នាទាំងអស់គ្នាម្នាក់បន្តិចមកណាម៉ែថ្ងៃក្រោយយើងនឹងបានល្អទាំងអស់គ្នាយើហើកូននេះឲ្យរៀនចេះដឹងតិចតួចង់មកបដៅអញផងបើអញអន់ណាមិនចាំហែងធំប៉ុណ្ណឹងហើយបានរៀនសូត្របែបនេះហេភ្លាមភ្លាមនោះពូសាំក៏បន្ថែមម៉ែកូននេះគ្រាន់តែរឿងប៉ុណ្ណឹងសោះក៏ឆ្លោះគ្នាដែរ
con chạm anh có đôi khnia ban riêng sốt chắc đăng tịnh tui công mà trong bà đau mai anh thua ấy con anh mơ tờ mơ nó na có kê chào tam phá đôi tờ khnia đá ôi tờ miên cả lãnh ngắt mà nông kê chào tờ prong priết nâng miên nè khlang chào sờ bọ nông khlang chào sờ bong lần rì mà đai khơi miên nó na mà ham pram phong nâng mình hai bà vi anh dây trần à con chạm anh nhé sạp ở anh dây tớ mà nông không sọc dương nế bà trâm trời đôi tờ con anh thà nữa bà hai chờ miên tờ khnông rương tệ đắng bà cà bật ra bà hai chờ khmiên tế. Bốc, mai, con dây ní khmiên bấm nông ạc rõ rư chăng bà đăng mai ư ấy tế. Tại cổ con bà thà, bà thơ bạp nâng cứ chê tùm lọp lọ xâm rạp luôn anh phong đai nạp bốc mai. Bà con anh chăng tùm lọp lọ có thơ tớ, khmiên là nà mà xa xa con anh tế. Tại bà chăng bàn kê chú mô hỏi kê xa xa vinh nữa. Còn anh ta gần lại nát là mình đâu tràn. Hai còn anh cho rớt xâm ràm. Rút thọt bằng họ tớ. Mình khóa tế nè thật xa. Mai, con mình đã chọn ban ca xa xa tế mai. Hai, bà con thơ đậm bay tay bằng út kê ở kê xa xa đặt đài. Ban bà cháu ấy. Trong cáo ấy xâm ràm nơi tay chi xâm ràm. Phật mục kê tùm lẽ cháu đặt đài. Chọn chú lưu cho mùi anh tế. Bà anh chọn thơ mà nụ lọ cả thơ tớ. Hai chùi bạp cụ anh phong. Bảo miên bê tầm nế chăm mà chui rơi xâm ràm tập tè dương phong. Cô còn anh có cháu đôi tật nế đá, còn tật con bàn khơn, bê bằng riêng kênh dây ao tàu vừa xong xong tật tê, tạm bẫn cô còn anh có khmiên ấy lo chiêng bộ dương đá. Cô còn nâng á, thơ mơ chạy đăng tật luôn anh. Hai con tật đôi khnế, bàn xâm đầy cô còn tịnh tuốt, lệnh đăng cha lệnh đăng tùm hai. Xong bây tầm mai ớ có hiên phạt đại đây, kê riêng ở chạy đăng sụp hiếp riêng xa. Tại con ái nhạc chạy đằng nà bà hơn nà. Con mình bấm nông là ơ có khó đáy. Con chẳng bạp mai ở dư có mai kết thả con bà đây. Con bà hơn đáy. Tại nà hơi. Bà con là dây khó ở con sống tố. Con lên hình là dây tiệt hơi. Đói khơn sẽ cầm một hiệp khăn nông cổ xa chết tại trầm đáy trầm đáy. Tụ bấy chì chạm thlọp từ tù cùng đất là ơ bí nẹ cổ mốc gọt đào. Thlọp bàn bà tùm lọp mà đạch gọt đào. Bọn tay tùng vơ bà chăm thang ngày, cứ chia mê riêng đó xâm khánh, đài lọp ở rộng ọc đọc chọp khăn nông cửa ác bẹt đồn. Mình dù bình mãn, chám có chạp bà đàm khai chia mà nụ bông rì đôi khní, nâng ở bụng mà đáy ra bọc kế phong đài. Nơi chung vinh bà tè ra bọc bộ kế, bộ bính tự đói xâm ràm. Thang ngày mùi, chám miên chùm ngư cơ ọ. Bụng mà đáy kế, bà nóm kê tự bẹn. Chám miên à ca rạc cả đáy khuôn phong, cơ ọ phong. Nè cổ bên, xong chui bà nật con khá chồng phong. Vì ca chồng ngư ấy ban chỉ cả đài khuôn khăn hai cơ ọ chọp ra hốt bạp ní. Nè cổ bên bị nật rút tóc vinh thả. À ôn, miên chồng ngư rửa lịa sụt khăn. Bà hai mò bị đậm bó nà ru nơi cơ bái miên thủ lý chán. Rư có khăn ạc rõ chán hay. Mên hai nè cổ bên. Nơi chung bên bà tiết nhóm miên sốt tay xâm rám nâng thong plastic chỉ chán. Hai khăn ông bà tiết có miên khăn sao lọ đà. Nhóm kết tập rong đốt về chào mà đón, còn ai về đây bài bình đầy bên. Mình bàn tay bú ai dốc xâm rám tự tục đạc hành lãnh kê bà môn xâm rám. Bà bú đốt ví nâng miên xanh bún, ai bấm bơ bà rịch than. Vì mình trâm tay bà bò đọc rù xa bú tê. Vì ai bà bò đòi mà nụ mình nê tu tế để ruộng nâng mù lợi than là bọc bú phong đai nế. Bạn nè cổ, bánh chăng mà ấy tê. Chăm khá nhóm tự vĩnh khá nhóm nâng bà môl cáp đạc cà rong dọc tự đạc cà lãnh kê bà môl xâm rám, đâm bay cầm ai rê bài bình đầy khá nhóm tiên. À ôn, lê phát năm tầng ní, tam vị trẻ bình chiên đi tế. Tại bay buôn tháng ngày nâng bán thu xa xa bài hai. Tại dàng ná, cầm ai rô nơi khá nông bà rì than gọc phọ bàn to tiên. Vì mần miến phá lọ xâm rạp sọc hiệp dương ti. Bù xám, bàn dớ cho ba âm bì phá bà bò nê cà cháu xâm rám, chung vĩnh bà rì vên đại khu nữ rút nâng. Quát ban nông bà bùn rà bà quát xâm át bà tế xâm bánh, tì thlí bà rì vên chung vinh bà tế, ao miên sạp hiệp bà rì giá cá lọ. Ní cò rọc bàn thà, quát miên cà bà nhạc rà lực mùi cầm rật đài. Có bần tái, tùm lọc ạc rạc mùi tít đáy mần toàn cái, cư cá trao xâm rám bìa viếng bìa cá tam tì xa thi rà nạ. Thay xâm rạ trong sạp bà đà mùi, quát ban nông cổ xa quát tay cầm sàn khăn nông bây cầm sàn bài thoa mà chịt. Will smile có sát,
ទេសភាពក៏ស្អាតខ្យល់អាកាសក៏បរិសុទ្ធល្អណាស់ដែរណោះមិនមែនហើយពុកវីមើលតែយើងអាចឈប់សម្រាកកន្លែងនេះហើយយើងអាចហូបបាយនៅទីនេះដើម្បីស្រូបយកបរិយាកាសធម្មជាតិឲ្យស្រស់ស្រាយម្ដងយើងខានបានស្រូបខ្យល់ធម្មជាតិបែបនេះយូរមកហើយតោះកូនចែមជួយក្រាកន្ទេលរៀបចំបាយតឹងបាត់ម៉ែកញ្ចប់បាយម៉ែទុកកន្លែងណាម៉ែខ្ញុំរកមិនឃើញទេម៉ែទុកក្នុងគូឡានមានទាំងកញ្ចប់បាយមានទាំងម្ហូបមានទាំងទឹកផ្លែឈើផងដែរកូនចែមឯងជួយរៀបចំក្រាលកន្ទេលនិងសម្អាតទីធ្លាក្បែរក្បែរកន្លែងយើងអង្គុយនោះជាមួយម៉ែកូនទៅណាចាំពុកជួយលើករបស់ធ្ងន់ធ្ងន់ចេញឲ្យបាទពុកមិនដែរកូនចែមបាយក្នុងព្រៃបែបហ្នឹងឆ្ងាញ់ទេឆ្ងាញ់តើពុកមិនឆ្ងាញ់ម៉េចបើម្ហូបម៉ែអ្នកធ្វើហើយកូនឯងនេះក្បាលខូចណាស់កុំមកបញ្ជូម៉ែអីម៉ែដឹងហើយមិនមែនបញ្ជូទេម៉ែកូននិយាយការពិតណាកូនឯងពេលដឹងក៏ដូចជាដឹងណាស់ពេលខូចក៏ខូចណាស់ដែរណ៎ហើយម៉ែកូនកុំប្រកែកគ្នាអីបើសិនជាឆ្ងាញ់ហើយដាក់អូណានៃម្ដងទៅខ្យល់ក្នុងព្រៃក៏បរិសុទ្ធមិនដូចខ្យល់នៅផ្ទះយើងទេទីនេះខ្យល់ធម្មជាតិពិតពិតមិនដូចខ្យល់នៅផ្ទះទីមានតែខ្យល់កង្ហានិងខ្យល់ម៉ាស៊ីនត្រជាក់ពេលខ្យល់មកម្ដងម្ដងរងាឡើងព្រឺរួមអស់ហើយម៉ែចាំញ៉ាំបាយរួចសម្រាប់រៀងប្រឡប់បន្តិចសឹមយើងត្រឡប់ទៅផ្ទះវិញពេលនោះពូសាំមីងសោយនិងចែមក៏បាននាំគ្នាដេកលេងនឹងអង្រឹងហើយជជែកគ្នាលេងកន្លែងនេះស្ងប់ស្ងាត់ល្អណាស់ប្រហែលមិនសូវមានមនុស្សម្នាមកលេងទេមើលទៅមានតាម៉ែវាឯងមើលទៅវាលខ្នក់ឃើញទេមានសម្រាមនេះបញ្ជាក់ថាមានមនុស្សមកលេងដែរហើយអូមែនតាប៉ុន្តែប្រហែលមិនសូវសម្បូរទេទើបមានសម្រាមតិចតួចបើមានគេមកច្រើនប្រហែលជាមានសម្រាមច្រើនដែរហើយកូនគិតថាមិនមែនតែដឹងម៉ែកន្លែងស្ងប់ស្ងាត់ហើយមានបរិយាកាសល្អយ៉ាងនេះប្រហែលជាមានគេមកលេងច្រើនដែរហើយបើមានមនុស្សមកច្រើនក៏នឹងមានសម្រាមច្រើនហើយតែមានមនុស្សមកតែងតែយករបស់របរមកហូបហើយតែហូបហើយតែងតែសល់សម្បកសល់កញ្ចប់ហើយមនុស្សមិនដូចគ្នាទេម៉ែពុកមានអ្នកខ្លះគេវិចខ្ចប់សម្រាមគេទៅផ្ទះវិញគេមិនចោលរាយប៉ាយទេកូនចង់ថាគេមិនរាយដូចជាម៉ែមែនកូនមិនថាអញ្ចឹងទេប៉ុន្តែកូនគិតថាមានអ្នកខ្លះគេយកសម្រាមទៅផ្ទះវិញគេមិនដែលទៅល្ងង់យកសម្រាមទៅផ្ទះគេវិញទេកូនកូនឯងគិតទៅមើលបើចោលនៅក្នុងព្រៃនេះវាឆ្ងាយពីផ្ទះផងគ្មាននរណាឃើញផងហើយគេយកទៅដាក់ឡានឲ្យធ្ងន់ឡានគេធ្វើអីមែនហើយកូនសម្រាមគេចោលក្នុងព្រៃវាមិនមានប៉ះពាល់មនុស្សផងម៉ែអើយក្នុងព្រៃក៏ដោយតែចោលយូរយូរទៅគង់តរាយពីវាពីកាទេថ្ងៃក្រោយបើយើងមកលេងហើយចោលគេផ្សេងមកលេងហើយចោលតើយើងយកកន្លែងណាលេងទៀតទៅគិតវិញឆ្ងាយអីកូនបើកន្លែងណាស្អាតយើងទៅលេងកន្លែងហ្នឹងទៅបើកន្លែងមិនស្អាតយើងកុំទៅលេងទៀតធ្វើមើលតែខ្វះកន្លែងដើរលេងណាអញ្ចឹងហ្នឹងហើយបានហើយកុំគិតរឿងហ្នឹងទៀតថ្ងៃរៀងជ្រែបន្តិចដែរហើយតោះយើងទៅផ្ទះវិញពុកមានណាត់នៅផ្ទះជាមួយមិត្តភ័ក្តិពុកផងនិយាយរួចពួកគេក៏បាននាំគ្នារៀបចំអីវ៉ាន់ដាក់ឡានដើរចោលបន្សល់នៅសម្រាមរីបាយពេញព្រៃពូសាំមីងសយហាក់ដូចជាមិនយល់ពីការលើកឡើងរបស់កូនសោះពេលធ្វើដំណើរតាមផ្លូវពួកគេបានឃើញមានអ្នកលក់ចេកតាមផ្លូវក៏ឈប់ទិញចែចែចេកមួយស្និតប្រមាណចាមួយស្និត1000រៀលសំបីស្និត2500បានអត់ចែចាបានឲ្យបីស្និតមកនេះលុយចាអរគុណច្រើនក្រោយពេលចេញឡានបន្តមកចែមនិងមីងសយនាំគ្នាបកចេកហូបស្រាប់តែមកជិតផ្លូវបត់ចូលផ្ទះប្រហែល200ម៉ែត្រពូសាំក៏ហូបចេកដែរគាត់បានបើកកញ្ចក់ទ្វារឡានរួចទម្លាក់សម្បកចេកចោលដល់ផ្ទះហើយម៉ែវានឹងកូនយកអីវ៉ាន់ចុះផងណាខ្ញុំបញ្ញាប់ទៅផ្ទះមិត្តភ័ក្តិបន្តិចនិយាយរួចពូសាំក៏ចុះពីឡានរួចទាញយកម៉ូតូជិះចេញវិញមិនបាន15នាទីផងស្រាប់តែមានអ្នកជិតខាងរត់មក5
អ្នកសយអើយពូសាំដួលម៉ូតូអើពុកវាអើយកើតយ៉ាងម៉េចហើយពេលរត់ទៅដល់ឃើញពូសាំរអិលសំបកជែកដែលគាត់ទើបចោលមុននេះបន្តិចហើយដួលម៉ូតូបោកក្បាលនឹងខឿនផ្លឹងពុកវាអើយដឹងខ្លួនឡើងបងប្អូនអើយជួយយកប្តីខ្ញុំទៅប៉ែតផងពេលនោះមានអ្នកចិត្តខាងពីរបីនាក់បានលើកពូសាំទាំងខ្លួនស្ដោកស្ដឹងដាក់ឡានយកទៅប៉ែនពេលទៅដល់មន្ទីរប៉ែនអណាសាច់ញាតិជនរងគ្រោះនោះសូមចូលរួមសោកស្ដាយផងណាគាត់បានបាត់បង់ជីវិតមុនពេលមកដល់មន្ទីរប៉ែនរួចបាត់ទៅហើយពុកវាអើយហេតុអីក៏ឯងចិត្តដាច់ទៅចោលខ្ញុំម្ល៉េះទេវតាអើយមិនក៏អ្នកខូចកើម្ល៉េះប្តីខ្ញុំជាមនុស្សល្អហេតុអីក៏គាត់អាយុខ្លីម្ល៉េះពុកអើយពុកឲ្យខ្ញុំរស់នៅជាមួយអ្នកណាពុកទីចោលម៉ែទីចោលកូនហើយគ្រូប៉ែនអើយមិនក៏មិនជួយពុកខ្ញុំផងអ្នកសយើយពេលនេះគាត់ទៅបានសុខហើយកាត់ចិត្តខ្លះទៅយើងនាំគាត់យកទៅផ្ទះវិញរៀបចំធ្វើបុណ្យទានឲ្យគាត់ខ្ញុំទទួលយកមិនបានទេបងប្អូនអើយហេតុអីក៏គាត់ទៅលឿនម្ល៉េះក្រោយបន្តិចមកពួកគាត់ក៏បានដឹកសពូសាំមកផ្ទះវិញដើម្បីរៀបចំធ្វើបុណ្យតាមប្រពៃណីគុណចៃមើលអើយចាប់ពីពេលនេះទៅយើងគ្មានអ្នកទីពឹងទៀតឡើយពួកកូនគាត់ទៅចោលយើងហើយយើងនៅតែពីរនាក់ម៉ែអាណិតកូនណាត្រូវកំព្រាឪពុកទាំងខ្លួននៅក្មេងម៉ែខ្ញុំអាណិតពុកណាកូនមិនសមស្លាប់ទេពេលថ្ងៃគាត់ជជែកលេងជាមួយយើងតែពេលយប់គាត់ទៅចោលយើងបាត់ហើយកូនអើយកុំយំអីខ្លាចព្រលឹងពុកឯងទៅទាំងមិនស្ងប់បាត់ម៉ែតែម៉ែក៏ត្រូវឈប់យំដែរស្អែកនេះយើងត្រូវយកពុកឯងទៅបូជាហើយខ្មោចតៃហោងគេមិនឲ្យទុកយូរទេម៉ែអើយម៉ែបើអត់ពីពុកទៅកូនលែងបានទៅរៀនទៀតហើយមិនបានកូននិយាយអញ្ចឹងកូនលែងមានអ្នករកលុយឲ្យកូនទៅរៀនទៀតហើយកុំគិតបែបនឹងអីកូនដល់រាប់ណាម៉ែនៅមានជីវិតម៉ែនៅខំរកលុយឲ្យកូនរៀនឲ្យខានតែបានតែកូនត្រូវប្រឹងរៀនណាកូនបាត់ម៉ែកូននឹងមិនឲ្យម៉ែអស់សង្ឃឹមទេលុះស្អែកឡើងឥឡូវសពពុកកូនត្រូវបានបូជាហើយនៅតែពីអ្នកម៉ែកូនទីបាត់ម៉ែសូមម៉ែកុំព្រួយយើងនៅតែពីអ្នកមែនតែកូននឹងខំរៀនពេលកូនធំឡើងកូននឹងចិញ្ចឹមម៉ែមិនឲ្យព្រលឹងខ្មោចពុកពិបាកចិត្តទេកូនត្រូវខំរៀនធ្វើជាមនុស្សល្អណាកូនពីមុនម៉ែតែងតែមិនយល់ពីគំនិតកូនពេលកូនមិនឲ្យម៉ែចោលសម្រាមតាមផ្លូវម៉ែស្ដីថាឲ្យកូនម៉ែសែនសោកស្ដាយណាស់បើកាលនោះពុកម៉ែជឿតាមសម្ដីកូនសម្ដីគ្រូកូនប្រហែលពេលនេះពុកកូនក៏មិនបានស្លាប់ដែរម៉ែអើយកូនមិនចង់ឲ្យពុកម៉ែចោលសម្រាមតាមផ្លូវទេព្រោះគ្រូកូនថាមិនមែនត្រឹមតែជាការបំពុលបរិស្ថានទេថែមទាំងនាំគ្រូថ្នាក់ដល់អ្នកធ្វើដំណើរទៀតផងពេលនេះម៉ែយល់ច្បាស់ហើយកូនសូមកូនបន្តគំនិតល្អរបស់កូនទៀតចុះម៉ែនឹងធ្វើតាមគំនិតកូនចាប់ពីពេលនេះតទៅ
Mùi khai cái mồ. Dương lụ lan dương tờ côn, còn bàn lời cạc khá chạy đám tuần rộng xí. Mà giang dương sao mà tô mùi, còn chỉ đục côn tờ riêng đài. Lan dương cha hơi xử lý tiếp, lụ bàn bà màn tư mai. Bàn bị bòn cơ dột tư. Tục cháu nôm tờ trẻ chăm. Mà giang mai cầm chạy bạc làn đài. Cái bên mình xói, bàn chúa tô kê lụ nợp xá. Quát miên đam tôn khá, còn băng xa lá ở côn riêng. Nâng tính bần lại trái sạch xâm rạp lụ đô dô cầm rái trên châm côn. Miên bê khá, thang ấy côn xâm rạp riêng, quát bán nôm côn tự bê bần lại tám bầy đậm bần cho nập bọt viết rài. Miên thang ấy mùi, quát cơ tật đo cần lạnh để quát thlop tơ cầm sán chì mùi khói bù xăm. Quát khơi cần lạnh nút, quát nực bầy quát nát. Thang ấy nín dương đô chì lửng nghịch bệ hai côn, tỏ dương bình nhằm tập tè vinh khá dục tôn. Mai, nụ nợ, cái lãnh dương mà lên cho mùi bốc ca nơ rùa. Cha mền hai con, khinh cái lãnh nắng đôi chứ khinh bốc côn chăng. Cha em ơi, chuối bốc phong. Mai vía ơi, chuối nhom phong. Xâm lên ấy mai, tích mọi bốc lương tứ. Mai mà đừng tì cùng. Phục vì ơi, cùng lông khi nhầm còn ấy. Phục khi nhầm lục bạc năng, khi nhầm khlạch năng. Cùng khlạch khi nhầm ấy. Khi nhầm mình thua bạp mai vì ai nâng còn tê. Bọn ta, khi nhầm miền rừng chọn bạc đâm. Miền rừng ấy chạm này dây máu, khi nhầm khlạch năng. Phục ơi Phục, con nâng Phục năng. Phục ơi con khơi mình tạch bàn tê. Công ấy con, bốc miên rụp riêng ạ cọ na, khai con khơi, con nâng khai bốc hai. Con mình khai bốc tê, bốc chặt trên mà bốc. Rồng bệnh nhớ, mong vui sẵn, con lấy cái rụp riêng ạ cọ khu ấy bớm rồi ai. Mày cái bốc vị ấy, miên rụp riêng ạ cọ mà lên, hai thông khẩn tại xâm ra bạp nâng. Mai vì anh trời chăm tha, ní chìa căm rô bọc nhóm tê. Kroi bêl nhóm slap tớ, trời dung mô bà đã tố ở nhóm thua chìa khmau rớt xâm ràm. Nhóm đà rớt miên bêl xâm rạ tê, tay xâm ràm nơi tay mình chạy ọt. Bà nhóm mình rớt tê, nâng trời kê vi thua bàm. Xâm bọ chạy tam plâu có nhóm rớt mình ọt tê. Hãy xâm rạm khăn ông bây ní, có rớ mình chạy ở đây. Đột ní, mai vì anh nâng côn, công tùm lọp cháu xâm rạm tiệt ấy. Bên trò lọp tự tiệt vĩnh, chui dốc chân hành tự vọt, ô tư cổ xoal phòl bẩn, ai khnhóm bàn rụt bị cầm mùi ní phong. Khnhóm liền nẹ từng bí trăm nâng sân hơi. Phục vi, phục vi, phục vi. Còn nâng, bên ní mai vô cho bà hai. Mai nâng mình bùng riêng xâm rám chi riêng rồi hôn. Hai chương nòm khí niệu tư cử xa là phòl bôn đòi khám mọi bốc anh. Đám bây ai quạt ban rùi rộng đó phót tụng mùi đi phong cho. Ta dương tập tệ dương vĩnh. Bát mai! Chắp bì bên nụ mớ, mình xói. Tán tay nòm nẹ phùm các bái bà tế cho lưu rùm xâm át phùm. Cậu đô chi ti xa thiết rồi nè. Bên khơi xâm rám tam bình. Rư tám tì xa thê rồi nát, quát tay tới chỗ rớt tờ riệp chòm túc đặc nông thông xâm ràm. Riêng rõ thay sẵn, quát bán nóm côn bro rồi bọc quát dốc chân hắn tờ vốn, đam bấy ưu tư cơ xoá phá bốn ai bà đầy quát, xông ai bà đầy quát bán rút rộng đọc tục phong tàng lai tàng buông, nâng bán dôn dô cầm nát nơi tì thán đo xong cuồng.